Ini with you sampai sakum borai angko. សួស្តីលោកអ្នកនាងមេអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍ម៉ារែងកូជាទីគោរពរាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ11ខែភទ្របទឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី1ខែកញ្ញាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបារាំងកូសេចក្តីជូនដំណឹងផ្សេងៗនីតិកម្សាន្តចុងសប្តាហ៍របស់អ្នកស្រីខលមុំពីក្រុងកូឡំបាសរដ្ឋអូហាយូនិងបတ်កម្មទីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិននៅថ្ងៃទី1ខែកញ្ញាឆ្នាំ2017នេះជាថ្ងៃដំណើរការចូលឈ្មោះអ្នកដែលមិនទាន់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីលោកបណ្ឌិតសុកទូចបកស្រាយឲ្យតម្លៃថ្ងៃ7មករាខ្ពស់ជាងកិច្ចព្រមព្រៀងទីក្រុងប៉ារីសសមាជិកសភាអាស៊ានបន្តទទូចឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការបង្ក្រាបលើសម្លេងរិះគន់ប្រទេសអង់គ្លេសពិចារណាលើសំណើលក់បរិខាតបទៅឲ្យប្រទេសនីជេរីយ៉ាកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងមានសមត្ថភាពអាចបាញ់សាកល្បងមីស៊ីលនុយក្លេអ៊ែរបានគ្រប់ពេលជាការសងសឹកប្រឆាំងរដ្ឋាភិបាលរុស្ស៊ីអាមេរិកបញ្ជាឲ្យក្រុងមូស្គូដកស្ថានទូតកុងស៊ុលរបស់ខ្លួនចេញពីអាមេរិកនាងខ្ញុំសូមជូនព័ត៌មានពិសានៅព្រឹកថ្ងៃសុក្រទី1ខែកញ្ញាឆ្នាំ2017នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគឺជាបោះបានចាប់ផ្ដើមទទួលចុះឈ្មោះបោះឆ្នោតដល់ពលរដ្ឋគ្រប់អាយុ18ឆ្នាំឡើងទៅចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ពលរដ្ឋអាចមានសិទ្ធិចុះឈ្មោះបាននៅតាមឃុំសង្កាត់ទូទាំងប្រទេសចាប់ពីព្រឹកម៉ោង7រហូតដល់ម៉ោង5ល្ងាចថ្ងៃនេះជាការកត់សម្គាល់នៅតាមការិយាល័យចុះឈ្មោះបោះឆ្នោតមួយចំនួនក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្នុងថ្ងៃទី1នេះគឺមានសភាពស្ងប់ស្ងាត់មិនសូវមានពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតនោះទេប៉ុន្តែអាចថានឹងឆ្នាំនេះពេលថ្ងៃស្អែកដែលជាថ្ងៃឈប់សម្រាកជាមួយនឹងការបោះឆ្នោតដើម្បីបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតឆ្នាំ2017អ្នកនាំពាក្យកោជបុលោកហងពធាបានថ្លែងថាតាមស្ថិតិប៉ាន់ស្មានអ្នកចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017នេះមានជាង1,400,000នាក់ការចុះឈ្មោះនេះសម្ដៅទៅលើពលរដ្ឋមានសិទ្ធិបោះឆ្នោតដែលមិនទាន់ចុះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016និងអ្នកទើបគ្រប់អាយុគិតដល់ថ្ងៃបោះឆ្នោតដែលកើតមុនឬចំថ្ងៃ30កក្កដាឆ្នាំ2000រួមនឹងពលរដ្ឋដែលផ្លាស់ប្ដូរទីលំនៅទ
tới càn không sang cắt xem xin nhẹ nông bịa cờ cho bó ban ở phía bên nhớ ở bó rốt cho chung bó chân nào cực cực ní đầm nài cả cho chung bó chân nào nâng thư phương bà chân bà phía bánh chi bó chân nào chân nằm phí bó nằm phạm phí tờ bà điệp chóm thư phương lá nằm bây chung bó tờ cắn cáp bó chân nào đầm nàng riêng ni tờ cá tí phạm mối chân nằm phí bó nằm phạm bấy đại thư phương lá nâng thư ngay ở tất tí mập hay phạm bốn khai cạc đá chân nằm phí bó nằm phạm bấy nơi thời ní, lục cầm số kha vận hiện cân nặng bạc rồi chăng co sôm nị muôn nâng ảnh chén, bồ rót cho chung một bao chân nặng bằng cướp cướp kia. Sôm gặp thay mừng cúng, bệ thế ra nội thế đệ cướp và ông chỉ ti cướp sáu rẻ đặc phong bùa. Sôm chụp điệp xua bom ôn chụp điệp chít khmai chỉ ti sơn hà. Chấm bạc cân nặng chấm bát cầm số kha vận hiện cân nặng bạc song chiết. Sôm ở phiêu níu đã bom ôn chụp điệp chít khmai chẳng ó, để miên sức bao chân nào. Sau mấy ta đi môn, nâng anh chơi cho cháu chung bọc chân áo. Tạm cao cầm nót rồi bọc nạ cam ca chia tiếp chăm cả bọc chân áo. Để miễn là dạng phía chất sắp tháng ngày. Cứ kết chấp bị tháng ngày thì môi khai cả nhà. Cho năm phí bọn đọc bằng phần ní. Rồi hốt đó tháng ngày thì bằng buôn. Khai với chữ ca cho năm phí bọn đọc bằng phần. Cá thưa bác chế bọn đọc hiếp. Nâng ca cháu chung bọc chân áo cho năm phí bọn đọc bằng phần ní. Cứ thưa xâm rạp. Thì môi. Bọc ôn bởi chìa bởi rốt khám ai ná để miễn sức bọc chân áo hỏi tại mình bán toàn bán cho chung bọc chân áo cao bị chân áo bị bọn đọc bởi mũi cả lõng tổ nụ. Tiếp bì, xâm rắp bọc ôn bởi chìa bởi rốt khám ai ná để tớp khúc ở giúp đọc bởi mấy chân áo. Kết đó tháng ngày bọc chân áo, cứ tháng ngày tìm một phê bởi bốn, khai cả cả đá chân áo bị bọn đọc bởi mấy. Miễn này tha, bọc ôn con khu vui ná để cắt môn rư trâm thang ngay thi xam sắp khai cả cả đá chân nằm bị bọn cứ ái cho cháu chú mốt bọc chân bàn đầm bây cháu chú mốt bọc chân áo bọc ôn trọc chọc tư chì mối tì mối ạc tạc sinh nhân là bán sinh chết thơm mái tốt bây ạc tạc sinh nhân bán chắc cả đói thơm mây cả đói tì bì xâm rắp bọc ôn ná để mình toàn miên ạc tạc sinh nhân bán sinh chết thơm mái bọc ôn ác anh chơi anh tư sở lạc khung, rưu sở lạc sẵn cắt, rồi bỏ bỏ ôn sở lạc nấu đầm bấy xong. Ai kia xa bằng chiếc, áp tạc sở nhiên, xâm rắp bầm ra cá cho chú mô bỏ cho nó chùm nua. Đầm bấy bỏ bỏ ôn ai cho chú mô bỏ cho bàn. Khi nhóm bà cạn mạc xâm bạc, xông bất bất đất cá bà đại trực côn bỏ bỏ ôn cho nông chiếc thá. Cá cho chú mô bỏ cho nó miên sở lạc sẵn khăn nà. Vì bố bảo bảo ôn bản bán cho chú mô bảo chân áo. Thầm miên chú mô khăn ông bình chi bảo chân áo tế. Bảo ôn bản ách tự bảo chân áo. Nói tháng ngày tí mà phê bảo bốn khai cả cả đá chân năm phí bọn đọc bảo bay nít bản tế. Bảo bảo ôn bản bán tự bảo chân áo. Miên nây tha bảo ôn túc ôi nẹ đọc tế xâm rạch chúc với sân á. À ná cốt bảo tế chiết. Nâng à ná cốt bảo ôn chùm nô bảo ôn. Cứ miên nây tha bảo ôn bắt sức chia mà chắc. ប្រទេសជាតិជាមិនខានដូច្នេះខ្ញុំប្រកាសណាស់ខ្ញុំសង្ឃឹមថារបស់ប្អូនជនជាតិទាំងអស់នឹងយកចិត្តទុកដាក់អញ្ជើញទៅចុះឈ្មោះរបស់ឆាណែលឲ្យបានគ្រប់គ្រប់គ្នាកុំបីអាកាដោយសូមអរប្រគុណសូមអរគុណលោកបណ្ឌិតសុកទួយបកស្រាយឲ្យតម្លៃថ្ងៃ7មករាខ្ពស់ជាងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប្រធានាធិបតីសភាកម្ពុជាលោកបណ្ឌិតសុកទួយនៅព្រឹកថ្ងៃទី 1កញ្ញាឆ្នាំ 2017 នេះបានធ្វើសន្និសីទសារព័ត៌មានបកស្រាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងឱកាសនេះលោកបណ្ឌិតសុកទួយបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាអ្នកប្រោះព្រំព្រះរាជាណាចក្រកម្ពុជាទី2តែមិនមែនជាអ្នកបញ្ចប់របបប្រល័យពូជសាសន៍នោះទេតែថ្ងៃទី7មករាឆ្នាំ1979វិញគឺជាថ្ងៃដែលបញ្ចប់នៃការសម្លាប់ក្រៅប្រព័ន្ធឬជាថ្ងៃកំណត់ទី2របស់ពលរដ្ឋកម្ពុជាដែលរស់នៅក្នុងប្រទេសមិនមែននៅបរទេសទេសូមស្ដាប់ការលើកឡើងរបស់លោកបណ្ឌិតសុកទូចដូចតទៅកិច្ចព្រមព្រៀងចុងក្រោយនៃសន្និសីទទីក្រុងប៉ារីសយើងឃើញថាបង្កើតឲ្យមានរាជាណាចក្រទី2បាទកិច្ចព្រមព្រៀងប៉ារីសនេះវាបង្កើតឲ្យមានរាជាណាចក្រទី2បើគ្មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺយើងនៅតែបន្តធ្វើសង្គ្រាមជាមួយគ្នាទៅតែបង្ហូរឈាមហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះឲ្យនិយមដីផ្សេងគ្នាអ្នកខ្លះថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាកំណត់ទី2មកខាងទៀតថាថ្ងៃ7មករាជាកំណត់ទី2តើមួយណាត្រង់ត្រូវត្រង់ត្រូវ
និយមនៃបានថាកិច្ចប្រំពៃទីក្រុងប៉ារីសគឺជាអ្នកប្រោះព្រំនៃរាជាណាចក្រទី2តែមិនមែនជាអ្នកបញ្ចប់ការរបបប្រល័យពូជសាសន៍ទេបើអ្នកទទួលស្គាល់ថារបបប្រល័យពូជសាសន៍ជារបបសហយុទ្ធក្នុងដូច្នេះយើងត្រូវទទួលស្គាល់ការពិតថាថ្ងៃ7មករាឆ្នាំ1979គឺជាថ្ងៃដែលបញ្ចប់មើលការសម្លាប់ក្រៅប្រព័ន្ធឬជាថ្ងៃកំណើតទី2របស់ប្រជាជនកម្ពុជាដែលរស់នៅក្នុងទឹកដីកម្ពុជាដែលមិនមែនរស់នៅឯបរទេសហើយយើងទទួលស្គាល់តែអព្ភិជនយើងត្រូវទទួលថាកិច្ចប្រំពៃទីក្រុងប៉ារីសគឺជាថ្ងៃបង្កើតរាជាណាចក្រទី2តែប៉ុណ្ណឹងទេហើយការបញ្ចប់បណ្ដាលអំណាចតាមរយៈចុងក្ដោគឺអំណាចកើតចេញមកពីប្រជាជនជាអ្នកផ្ដល់ឲ្យនេះគឺនិយមន័យរបស់កិច្ចប្រំពៃទីក្រុងប៉ារីសនេះយើងឃើញអន្តរជាតិគ្នាហើយបានអន្តរជាតិហើយតែជនតាក់ប្រកាសអន្តរអន្តរជាតិពីព្រោះអន្តរខ្លាចទៅជាអាជ្ញាកណ្ដាលដើម្បីត្រួតពិនិត្យរបស់អរគណៈបកប្រជាជនកាន់គេមិនទុកចិត្តអរគណៈបកហ៊ុនស៊ីវិចក៏គេអត់ទុកចិត្តអញ្ចឹងគេដើរទូជាអាជ្ញាកណ្ដាលហើយគេបង្កើត SNC ដែលនៅទីនោះគឺមានព្រះមហាក្សត្រលោកជាប្រធានលោកជាប្រធានយើងឃើញតែបងប្អូនអញ្ចឹងយើងឃើញទស្សនវិជ្ជារបស់នេះគឺជាផ្លូវដែលយើងប្រើប្រាស់ទូរទស្សន៍របស់អង្គការសន្តិភាពដើម្បីដោះស្រាយអញ្ចឹងយើងឃើញទស្សនវិជ្ជានេះរាល់តែបើកសោរដាក់គ្នាប្រវាយចុងក្នុងទឹកដាក់គ្នាតែទុយទៅវិញដោះបង់កម្លាំងហើយហុចកម្លាំងមកឲ្យអង្គការសហជីវិតដើម្បីបញ្ឈប់នៅជំនួសដោយចុងអាវុធនេះយើងឃើញទាំងអស់នេះយើងឃើញទាំងអស់នេះនៅទឹកប្រទេសទាំងនេះហើយដាក់កម្លាំងទាំងនេះដើម្បីយកមកកោររហូតដល់សម័យនោះគឺសម័យដែលយើងរំលាយអាវុធចោលហើយការរំលាយអាវុធចោលនេះគឺជាកំហុសរបស់យើងយើងរំលាយតែខ្មែរប៉ុន្តែអ្នកជិតខាងយើងអត់មានរំលាយហើយបើឈ្លានពានយើងវាយកអាវុធមកឈ្លានពានមានយកអានេះកាវីយកដបណាមកអញ្ចឹងពេលដែលយើងរំលាយនេះគឺភ្លេចយកចែកជាយកពួកយើងទៀតតែភ្លេចវិលអានេះបាច់សុំវិញផងមកឲ្យលេងទេព្រោះអ្វីតែចែកគេស៊ីក្នុងស៊ីក្រៅស៊ីក្នុងរត់ចូលក្នុងអស់នេះភ្លេចអាគុំតែទៅភ្លេចអាគុំតែមកអានោះហើយអាវុធនេះចាំអញ្ចឹងគឺតែយើងមានវត្តមានរបស់សៀមឬក៏ថៃរំលោភប្រាសាទព្រះវិហារពេលហ្នឹងហើយដែលយើងទៅញាក់ថាការរំលាយអាវុធដែលអាចបាញ់យន្តរបស់ដល់កម្លាំងយូស៊ីលដែលជាគ្រឿងរបស់សហភាពសូវៀតបានទៅរំលាយចោលពេលហ្នឹងបាត់លើកទៅអាឡាក៏ដូចគ្នាដែរគេនិយាយថាទុកទៅអីក៏ភ្លើងអាមកខាងគេអត់មានផងមិនទុកໄວខ្មែរទេទុកការពារអធិបតេយ្យភាពបើឲ្យអ្នកឯងមិនឲ្យមានកម្លាំងសូមទៅប្រាប់អ្នកជិតខាងនេះកុំឲ្យមានកម្លាំងបើអ្នកជិតខាងទាំងអាវុធរហូតដល់នាងទឹកចុះឯខ្មែរមិនទៅពង្រឹងវិស័យបន្តអានឹងយើងទៅមើលទាំងអស់គ្នានេះយើងឃើញមានការរៀបចំនៃការបោះឆ្នោតដោយក្រុមប្រឹក្សាអង្គការសង្គមជាតិហើយបង្កើត SNC មួយដែលមានប្រពុតការការស្របច្បាប់តែមួយគត់របស់កម្ពុជាដែលមានព្រះមហាក្សត្រលោកឡោកជាជាប្រធាននៅទីនេះពីបានអើឃើញទាំងអស់គ្នាបាទអញ្ចឹងហុកឆ្នោតអត់មានគណៈបកណាកាន់ទេបាទអ្នកការទៀតក៏គ្មានខាងមកខាងណាដល់ខាងគណៈបកជាជុំក៏អត់គណៈបកហ៊ុនសុផិតក៏អត់ខ្មែរប្រហមក៏អត់សើសាក៏អត់ប៉ុន្តែពេលនេះត្រង់ដឹងខ្មែរក្រហមធ្វើទីទួលខ្លួនឯងហើយថាមិនអាចឆ្លាក់ឆោតបានទេអញ្ចឹងខ្មែរក្រហមធ្វើមិនទៅខ្មែរក្រហមបដាច់ខ្លួននៅក្រៅការបោះឆ្នោតហើយបង្កើតតំបន់អភិគម3
nơi ở Lùng Vén, nơi ở đây sông Đố, buộc mà hô to là đây bay đến, hai mũi nhất cứ nơi mà lại, đây chỉ cần lại rất ngon, rồi bắt mai vào họ. Bên lúc Campuchia và sân chí nơi tại mưa con con, rồi hai chú chú rốt, ông nát đã được chí chút một bàn thế. Đôi đi, thích con con chạy, thích con con chạy, cứ như ta rốt ông nát sai, bao sân lập chạy. Bên lúc thì khơi như ông nát sai, bao sân lập chạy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 , như tôi sport tại học nghĩa, cứ miễn ca thuốc thì nó là ổn chặt, tại miễn ca bao sân lập bên cao bị bắt cao, nít cứ chia rót không lớn, típ và đây sẽ cao bị bắt cắt rất là phao, nên cao bắt cao chưa tăng bằng ngàn liên, lượng tim mua đi muốn, nó sập kia đi về nên chưa chặt cắt được chia, bàn chắc bằng ngàn cá, ca như là bọc luôn, liếp trong ăn được mặt, rót không lớn chụp mày, lượt hai tim mà thầy muối, hai cả nhà chứ năm qua còn một đời ca sợ mấy, rót không lớn chụp mày muối, đại chụp mặt, không pull, rót bọc chia, bàn cả bài. Bạn cả bạn chọc sẽ tới cách trong phim thì không bà đi nè, vì cá thái được vì cái nhảy chân màu trên phía cá à kia cái xua không sao nó chưa tắt dừng dọa kia vì nào màu dô bị lòng bếp dô bị ở đây bà đi họ kể nó cũng bình chứ khơi cho bà đi bà đi cố tình còn áo chặt thương an chấm dừng mơ vì ta thì mua những cách trong phim thì không bà đi đang quay bom ra người bắt hốt bom nón để cái phòng viện đi đồng nát ca ông tra ca đồng nát ca ông tra ca tới bàn chắc đang bị phê để cái phòng viện đi chôn chỉ thò miền hơi tới bàn chân chóc người phê đá sạc viên phòng mình bàn cho chúng nào ta mở rẻ người cạp vào chúng nào tao sẽ đây nâng tâm trần rơi kẻ đi trong lăng và chóc tới ông ca sạc được chỉ chết bàn ăn được bàn có rốt thông mới bị hơi bạn khai luôn từ chia sẻ viên điện bản nhạc rút vào trong nó rót tha thì bạn mới tới bạn còn tại bạn chân như thế tham cái cách rốt viên thì không phải đi miên sắp bố là tiếp ẩm lúc ẩm trạc cả đây một tuần nữa rót tha thì bạn mới chắc thì cái sắp bấy để bỏ sao thôi miên thế tham ấy cách rốt viên thì không phải đi tới bạn mà chọc thôi vì ớt ai có thể muốn miên rót phòng hơn vì đi nhà này thì dễ nước mơ, có thể nào mỗi để mình rót thòng hơn bình. Rước xe có thể mỗi để chỉ rót thòng hơn cổng bùn. Đại dịch thật chỉ cho bác cổng bùn hơn dấu cách rộng viên thì không qua đi. Một ta thua chỉ có cho bạn. Còn tại về đi, cách rộng viên khai kia thì mất rút. Đấy, còn cái đồ đi chia là chạy thịt bì. Còn tại cách rộng viên, mình mến khai kia chỉ cho bác rộng bóp vào trên Campuchia kia. Bắt rốt thông lên rồi bỏ về đi kia để chạy Campuchia. Khai kia cho bác cổng bùn cứ bắt chẳng cách trong phim trong phần này khai chi chi nó mất được thế mình ai mà phát ra bản thì phúc bị khai đi tận để nét đi yêu bài nét sát con viên để bỏ sai không สมาชิกสภาอาเซียนបន្តទទួលអរថាភិបាលបានឈប់ការបង្ក្រាបលើសម្លេងរិះគន់គណៈដែលរដ្ឋាភិបាលកម្ពុជាហាក់មិនបង្អង់ដៃជ្រើសជ្រើសការផ្លូវច្បាប់លើអង្គការសង្គមស៊ីវិល បណ្ដាសព្វផ្សាយអង់គ្លេសសមាជិកអាស៊ានសម្រាប់សិទ្ធិមនុស្សបានទទួលឲ្យស្នើសូមរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការបង្ក្រាបលើសម្លេងរិះគន់ទាំងអស់នេះស្ថាប័ននេះរិះគន់ចំពោះចំណាត់ការរបស់រដ្ឋាភិបាលថាកំពុងធ្វើឲ្យប្រជាធិបតេយ្យកម្ពុជាដែលថយក្រោយនេះគឺជាលើកទី2ហើយដែលសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សបានចេញមុខរិះគន់ចំណាត់ការរបស់រដ្ឋាភិបាលតាំងពីពេលរដ្ឋាភិបាលបញ្ជាបិទទ្វារ ឆ្នាំ2017ในក្នុងប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃម្សិលមិញសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សលើកឡើងថាសមាជិកសភាមកពីគ្រប់ប្រទេសសមាជិកអាស៊ានទាំងអស់កំពុងព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកាន់តែដុនដាបទៅ ប្រធានសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីលោកឆាលសាន់ទីអេហ្គុលបានថ្លែងក្នុងប្រកាសព័ត៌មានដោយចាត់ទុកការបង្ក្រាបរបស់រដ្ឋាភិបាលលើសមេរិកុនថាកំពុងធ្វើឲ្យប៉ះពាល់ដល់ជួរវាសនាកម្ពុជាជាពិសេសនៅមុនពេលបោះឆ្នោតជិតចូលមកដល់លោកឆាលសាន់ទីអេហ្គុលបានថ្លែងថាជាច្រើនឆ្នាំមកនេះ
ចំណាត់ការរបស់រដ្ឋាភិបាលមួយរយៈពេលចុងក្រោយនេះគឺជាការវាប្រហារផ្លូវច្បាប់លើសម្ដីរិះគន់ដែលមិនធ្លាប់កើតឡើងតាំងពីកម្ពុជាមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991មកដោយសារតែការបិទ NDI រដ្ឋាភិបាលបានសម្អាងលើច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលលោក Charles Santiago រំលឹកថាចាប់តាំងពីច្បាប់នេះស្ថិតនៅក្នុងដំណាក់កាលធ្វើស្ដីព្រៀងម្លេះសង្គមស៊ីវិលបាននិយាយថាច្បាប់នេះធ្វើឡើងដើម្បីបិទទ្វារអង្គការសង្គមស៊ីវិលទាំងឡាយដែលរិះគន់រដ្ឋាភិបាលលោកថាការបិទទ្វារ NDI នៅពេលនេះវាហាក់បង្ហាញឲ្យកាន់តែច្បាស់ថាការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលគឺជាការត្រឹមត្រូវសុភាពមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Boris Johnson បាននិយាយនៅថ្ងៃនេះថាប្រទេសអង់គ្លេសកំពុងពិចារណាលើសំណើលក់បរិខារទ័ពទៅឱ្យប្រទេសនីជេរីយ៉ាដើម្បីជួយប្រឆាំងក្រុមសកម្មប្រយុទ្ធអ៊ីស្លាម Boko Haram បច្ចុប្បន្ននេះក្រុមទាហានអង់គ្លេសកំពុងតែវឹកវើកងកម្លាំងនីជេរីយ៉ាចំនួន 28,000 នាក់ដែលកំពុងប្រឈមមុខជាមួយក្រុមសកម្មប្រយុទ្ធ Boko Haram នៅក្នុងទីក្រុង Maiduguri ក្រសួងការបរទេសអង់គ្លេសមិនអាចផ្តល់ព័ត៌មានលម្អិតអំពីការលក់បរិខារទ័ពទៅឱ្យប្រទេសនីជេរីយ៉ាក្នុងរយៈពេលប្រមាណឆ្នាំនោះទេប្រទេសកូរ៉េខាងត្បូងបាននិយាយថាប្រទេសកូរ៉េខាងជើងមានសមត្ថភាពអាចបាញ់ស្លាបងនុយក្លេអ៊ែរផ្សេងទៀតរបស់គេបានគ្រប់ពេលវេលាអ្នកនាំពាក្យក្រសួងបង្រួមបង្រួមជាតិកូរ៉េខាងត្បូងបានលើកឡើងថាប្រទេសកូរ៉េខាងត្បូងនៅតែប្រកាន់ជំហររបស់ខ្លួនចំពោះទៅរកការរក្សាសន្តិភាពនៅឧបទ្វីបកូរ៉េអ្នកនាំពាក្យក្រសួងរដ្ឋាភិបាលបាននិយាយថាកូរ៉េខាងត្បូងនិងអាមេរិកកំពុងតែបន្តតាមដានសកម្មភាពរបស់កូរ៉េខាងជើងនិងចែករំលែកព័ត៌មានដែលទទួលបានពីគ្នាទៅវិញទៅមកការបាញ់មីស៊ីលរបស់កូរ៉េខាងជើងបានកើតឡើងក្នុងកម្រិតមួយលឿនខុសពីធម្មតាក្នុងឆ្នាំនេះហើយក្រុមអ្នកវិភាគមួយចំនួនជឿជាក់ថាប្រទេសកូរ៉េខាងជើងប្រហែលជាអាចសម្រេចបានសមត្ថភាពមីស៊ីលរយៈចម្ងាយឆ្ងាយដែលបំពាក់គ្រាប់ក្បាលនុយក្លេអ៊ែរនៅមុនអាណត្តិដំបូងរបស់លោកត្រាំបញ្ចប់នៅដើមឆ្នាំ2021ក្រសួងការបរទេសអាមេរិកបានដឹងថាអាមេរិកបានប្រាប់រុស្ស៊ីឲ្យបិទទ្វារកុងស៊ុលរបស់ខ្លួននៅសាន់ហ្វ្រាន់ស៊ីស្កូនិងធានាគារនៅក្នុងទីក្រុងវ៉ាស៊ីនតោននិងញូវយ៉កដែលជាបេសកកម្មពាណិជ្ជកម្មដែលហាក់បីដូចជាការសងសឹកមួយប្រចាំការពិបាលរុស្ស៊ីដែលការពិពេលថ្មីៗនេះទីក្រុងមូស្គូបានបដិញ្ញមន្ត្រីទូតអាមេរិកមួយចំនួនត្រឡប់មកវិញការប្រកាសនេះគឺជាវិធានការថ្មីបំផុតសម្រាប់ប្រទេសទាំងពីរដែលបានជួយជំរុញទំនាក់ទំនងឆ្ពោះទៅរកសង្គ្រាមក្រោយសង្គ្រាមត្រជាក់ថ្មីដែលធ្វើឲ្យក្តីសង្ឃឹមរបស់ភាគីទាំងពីរកាន់តែប្រសើរឡើងក្រោយពីលោកត្រាំបានឡើងកាន់អំណាចកាលពីខែមករាហើយអ្វីដែលផ្ទុយពីការគិតនោះត្រាក់ដឹកនាំទាំងពីរតែងពាក់មុខយកដាក់គ្នានិងព្យាយាមសងសឹកគ្នាទៅវិញទៅមកជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលាបាទលោកនាងមានស្ដាប់ជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍រៃកោជាទីមេត្រីតើថ្ងៃនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយកោសកម្មភាពនៅបរិយកោថ្ងៃស្អែកនេះថ្ងៃទី2ខែកញ្ញាគ្រិស្តសករាជ2017ជាថ្ងៃដែលលោកអ្នកត្រូវអញ្ជើញមកជួបជុំគ្នានៅបរិយាកោដើម្បីប្រពៃពិធីដល់បុកជួបជុំគ្នាមុនរដូវរងាធ្វើពិធីដល់បុកហើយនឹងពិធីបុណ្យឆ្លងស្ពានដែលនឹងប្រព្រឹត្តទៅមានពិធីកិច្ចពុទ្ធសាសនានិមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តតាបានស្គាល់រាប់បាទតាបានស្គាល់ហើយក៏នឹងជាយន្តោឆ្លងស្ពាននិងថ្នល់ថ្មីរបស់យើងដែលកាត់ពុះត្រង់លោទាំងពីរហើយបាទគឺផ្លូវទី1ខ្ញុំបាទបានជួបពីស្ពាននិងផ្លូវថ្មីធ្លាយទៅដល់ផ្លូវអឌីសានត្រាំផ្លូវចាក់កស៊ូកានោះហើយនឹងផ្លូវមកខាទៀតនេះមកខាស្ពានមកខាណេះខ្ញុំបាទបានជួបដល់ចំការសម្ដែងហើយបាទប៉ុន្តែប្រើប្រាស់មិនបានទេពីព្រោះកន្លែងមួយហ្នឹងវាកន្លែងទឹកដក់ជាដេកដែលមិនដែលដាច់ទៅបីក្រដៅប្រាំងយ៉ាងណាក៏ដោយតែនៅតែសើបាទកន្លែងនេះយើងនឹងលៃលោធ្វើឲ្យវាបរឡានបានបាទពីព្រោះតាជីវិតត្រង់ចំពាក់កណ្ដាលដៃយើងត្រង់ធ្លូ
និងថ្នាក់លោកតម្លាយពីផ្លូវ Chicken Road ទៅផ្លូវ Addison Trump កាត់លោទាំងពីរនឹងហើយបាទអានេះសូមអញ្ជើញមកដើម្បីអបអរសាទរជួបជុំគ្នាជួបមុខគ្នាជួបពោគ្នាទៅវិញទៅមកមុនរដូវត្រជាក់ធ្លាក់ទឹកក៏មកដល់បាទនេះជាកិច្ចប្រជុំលើកទី2ក្រោយពីចូលឆ្នាំមកបាទលោកអ្នកដែលធ្លាប់តែបានមកហើយក៏ធ្លាប់តែឃើញចូលទៅទៀតបាទអានេះសូមអញ្ជើញលោកគ្រូបងប្អូនដែលមិនមែនជាសមាជិកក៏ដោយក៏សូមមេត្តាអញ្ជើញមកមើលនៅស្នាដៃរបស់ខ្មែរយើងដែលធ្វើនៅសហរដ្ឋអាមេរិកគឺរួមខ្មែរប្រជុំទាំងពិភពលោកទាំងពីអាមេរិកកាណាដាបារាំងអង់គ្លេសអូស្ត្រាលីញូហ្សេឡង់ស្វីសឡង់ស្វីសជប៉ុនកម្ពុជាកូរ៉េអ៊ីតាលីអាល្លឺម៉ង់ប៊ែលហ្ស៊ិកហូឡង់ណ័រវេសហ្វានឡង់បាទជុំវិញពិភពលោកជាសមាជិករបស់សហគមន៍ប្រេនកូតែលោកអ្នកដែលនៅឆ្ងាយមិនសង្ឃឹមថានឹងបានមកសង់ផ្ទះសង់សំបីទេក៏ប៉ុន្តែលោកអ្នកមានចិត្តចង់ឲ្យខ្មែររួមរស់សាមគ្គីគ្នាធ្វើឲ្យជាដុំកំភួនមួយដូចជាសត្វជាតិសាសន៍គេដតីដែរគេតែងតែមានសហគមន៍របស់គេរៀងរាល់ជាតិសាសន៍នៅសហរដ្ឋអាមេរិកនេះតែខ្មែរយើងក៏មានដែរនៅ level ដែលសាសន៍ខ្មែរជាច្រើនហើយខ្មែរយើងដតីទៀតនៅ lobby ក៏មាននៅអាត្លង់តានៅឯណានៅអាឡាបាម៉ានេះក៏មានក៏ប៉ុន្តែយើងមិនសង្ឃឹមថាសហគមន៍ទាំងនោះបានចូលដល់រហូតតទៅទេពីព្រោះថាកូនចៅកាលណាគេធំធាត់ទៅគេមិនចង់បានផ្ទះដែលពុកម្ដាយទេផ្ទះនឹងវាចាស់គេក៏បានការថ្មីល្អៗគេទៅតាមការងាររបស់គេរៀងខ្លួនតែកន្លែងសហគមន៍បរិកូនេះជាកន្លែងដែលយើងសាងសង់ភូមិខ្មែរឲ្យមានផ្ទះខ្មែរដើម្បីរក្សាអត្តសញ្ញាណរបស់ខ្មែរទោះបីជាវានិយាយភាសាអង់គ្លេសភាសាអាមេរិកភាសាអីក៏ដោយយើងជាទីភារកិច្ចមួយសម្រាប់ជួបជុំគ្នាគឺផ្ទះសម្បែងនៅលោកអ្នកបានដែលយកសាងសង់នោះគឺមិនរកមិនដោទៅណាទេដាក់បន្តកូនបន្តចៅតរៀងទៅទោះបីយ៉ាងណាក៏ដោយគេក៏នឹងមានទឹកមានដីរបស់គេគេមកជួបជុំគ្នាគេអាចប្រយោជន៍បាល់គ្នាអាចស្គាល់គ្នាបន្តពួយពងខ្មែរយើងតទៅទៀតបាទនេះជាគោលដៅដែលយើងបានរៀបចំហើយនេះអាស្រ័យនេះសូមអញ្ជើញមកចូលរួមដើម្បីឧបត្ថម្ភគ្រប់គ្រងនិងជួយចាប់កសលផលបណ្ដានុមោទនាក្នុងការសាងសង់ស្ពាននេះរបស់ថាស្ពានជាប្រដៅស្ពាននឹងផ្លូវជាតកតងគ្នាគឺថាបើមានផ្លូវហើយទៅដល់ស្ទឹងទៅមានស្ពានយើងមិនអាចឆ្លងទៅបានទេឥឡូវស្ពានចម្លងសត្វលោកពីត្រើយម្ខាងទៅត្រើយម្ខាងយ៉ាងណាមិញនៅក្នុងបច្ចុប្បន្នកាលក៏ដូចជាក្នុងអនាគតទៅជាតិតទៅទៀតដែរលោកអ្នកនឹងមានផ្លូវដើរនិងមានស្ពានឆ្លងសូមអរគុណហើយតទៅនេះខ្ញុំបាទក៏នឹងសូមជម្រាបថាតែពីម្សិលមិញខ្ញុំបានលើកយកឈ្មោះនាមលោកអ្នកបានផ្ដើមកំណត់លោកអ្នកបានជួយកសាងច្រើននៅក្នុងសហគមន៍ប្រៃកូននេះលោកអ្នកដែលជួយទាំងនោះគឺមិនបានយកកម្រៃអ្វីទេប្រើប្រាស់បច្ច័យផ្ទាល់ខ្លួនកម្លាំងផ្ទាល់ខ្លួនពេលវេលាផ្ទាល់ខ្លួនពូជាទាំងស្រុងដើម្បីឲ្យកើតជាទីឋាននៃសហគមន៍ប្រៃកូននឹងនេះឡើងបាទហើយខ្ញុំបានក៏សូមលើកឡើងបន្ថែមមកទៀតមានលោកចែមយ៉ៃឬផៅយ៉ៃអ្នកស្រីចំណានយ៉ៃលោកថូមីអ៊ុកអ្នកស្រីដាវីអ៊ុកលោកលេងហ៊ុយនារីហ៊ុយជាដើមឡានោះក៏បានមកជួយជាញឹកញាប់ណាស់ដែរបាទគឺជួនណាសាវតិតលោកជ្រៀតមកជួយដូចជាមកជួយធ្វើដាំផ្សិតធ្វើអ្វីច្រើនទៀតជួយទាំងប្រដាប់ប្រដាទូទឹកកកនិងកាព្រៀសោមចានឯតរទៀតច្រើនបាទហើយលោកមកជួយចូលរួមប្រជុំអយុបលយ៉ាងសន្ធឹកសន្ធាប់គឺថាបូជាទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងធនធានកម្លាំងពេលវេលាទាំងអស់ហ្នឹងលោកបានចំណាយពេលច្រើនណាស់ឃើញថាលោកមានសេចក្តីស្រឡាញ់មានចិត្តភក្តីចំពោះគម្រោងការដ៏ធំធេងនេះខ្លាំងណាស់
ខ្ញុំបាទរកសៀមរាជការជូនស្ដាប់ពីបរិយាកោរ៉ូឡែនរ៉តណតក្លៃណាសហរដ្ឋអាមេរិក